Hello everyone. Today I'm going to show you how to make snow moon cake. ចាសសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនរបៀបធ្វើនំលោកខែចាដូច្នេះយើងទៅមើលគ្រឿងផ្សំហើយនឹងវិធីធ្វើជាមួយនឹងគ្នា Alright, let's see what ingredients we need and how to make it. Soak the mung beans at least 3 hours ចាដូច្នេះយើងត្រាំសណ្តែកលឿងយើងនឹងយ៉ាងតិចណាស់ឲ្យបាន3ម៉ោង After 3 hours you can wash and rinse until the water is clear ចាដូច្នេះ3ម៉ោងក្រោយមកយើងលាងសណ្តែកយើងយ៉ាងតិចណាស់ឲ្យបាន3ដងPlace the mung beans into a small saucepan. Add 2 cups of water. ចាដូច្នេះយើងដាក់សណ្តែកលឿងយើងនឹងចូលទៅក្នុងឆ្នាំងតូចមួយហើយយើងដាក់ទឹក2កែវ Cover and bring it to boil over a medium high heat. ចាគោរពវាហើយយើងដាក់នៅលើចង្ក្រានភ្លើងកណ្ដាល Add rock sugar ដាក់ស្ករដុំចូល Salt ហើយនឹងអំបិលMix it up, លាយវាឲ្យសព្វ Cover គម្របវាហើយ Bring it to boil. After it boils, you can open it like so it doesn't boil over or uncover it completely. ចាយើងបើកគម្របវាពីព្រោះអីខ្លាចវាហៀរទឹកចេញ Take all the foams out. ចាហើយយើងយកពពុះវាចេញឲ្យអស់Let it continue to boil until the water is all dried up. ចាដូច្នេះយើងនៅតែដាំវានឹងទាល់តែវាស្រស់ទឹកឲ្យអស់ After it dried up, you can cover the lid. ចាពេលដែលសណ្តែកយើងបានស្ងួតទឹកហើយនោះយើងអាចគម្របវាបាន Cover and turn the stove to low for 10 minutes. ចាយើងគម្របវាហើយយើងផ្ងំវានៅភ្លើងតូចឲ្យបាន10នាទី After 10 minutes, the beans is cooked. ចា10នាទីក្រោយមកសណ្តែកយើងឆ្អិនហើយចា And now you can mush it a little bit ឥឡូវនេះយើងអាចជ្រុំវាបន្តិច And add water ហើយយើងចាក់ទឹកចូល And you blend it until it is all well blended ចាតតែកាន់ម៉ត់អស់Add oil to a frying pan over a medium-high heat. Add the bean paste. ចាដូច្នេះយើងដាក់ខ្លាញ់ចូលទៅក្នុងខ្ទះនៅលើភ្លើងកណ្ដាលហើយយើងដាក់សណ្តែកដែលយើងបានកិនអំបាញ់មិញហ្នឹង Stir continually until it's all well mixed. ចាដូច្នេះយើងកូរវាឲ្យសព្វ Add honey ហើយយើងដាក់ទឹកឃ្មុំចូល Continue stirring until it's all well mixed. ចាដូច្នេះយើងលាយវាឲ្យសព្វហើយនឹងបន្តកូរវាកុំឲ្យឈប់ Stir until the water is all dried up. ចាយើងកូរវាតលឲ្យស្ងួតទឹកអស់ Like so ដូចអញ្ចឹង Well, our filling is about done now. ចាដូច្នេះ snow របស់យើងនឹងវាជិតហើយចា Stir
Stir until you get this consistency, then it is done now. ចាដូច្នេះយើងកូរវាហ្នឹងតតែមើលទៅវាអញ្ចឹងណាចាយើងកូរវាហើយវាអត់ជាប់ខ្ទះអត់អីអញ្ចឹងហើយឥឡូវហ្នឹងវាហើយចា Place the glutinous rice flour into a frying pan over a low heat ចាដូច្នេះយើងចាក់ម្សៅដំណើបយើងហ្នឹងចូលទៅក្នុងខ្ទះហើយដាក់ភ្លើងតូច Continue stirring for about 10 minutes until you can see some smoke come up, then the flour will be done. ចាដូច្នេះយើងកូរវាកុំឲ្យឈប់ប្រហែលជា10នាទីតតែយើងឃើញដូចថាចំហាយផ្សែងវាតតែយើងឃើញផ្សែងវាចេញមកហុយទៅអាហ្នឹងបានម្សៅដំណើបយើងនឹងឆ្អិន This is the mooncake mold that I got, so I can make mooncake. So if you want to order it, I will put a link below so you can order it. ចាដូច្នេះអានេះជាពុម្ពរបស់ខ្ញុំដែលខ្ញុំបានទិញបើសិនជាបងប្អូនចង់ទិញចាំខ្ញុំដាក់ link ឲ្យនៅខាងក្រោមពេលដែលបងប្អូនចង់បាន link ហ្នឹងតើបងប្អូនចុចព្រួញតូចមួយនៅខាងក្រោមវីដេអូខ្ញុំហ្នឹងហើយពេលដែលបងប្អូនចុចទៅឃើញហើយចាឃើញតាំងពី recipe តាំងពីក្បួនតាំងពីការវល់អីហ្នឹងនៅក្នុងហ្នឹងទាំងអស់ណាបងប្អូន So this is how you lock and unlock the mold ចាឥឡូវហ្នឹងយើងអាចធ្វើយ៉ាងម៉េចឲ្យពុម្ពយើងនឹងវាជាប់ឬក៏យើងដោះពុម្ពមិញហ្នឹងខ្ញុំបានបង្ហាញចា Roll the fillings about 2 tablespoons each and roll it into a ball ចាដូច្នេះយើងលុញស្នូលហ្នឹងយើងដាក់2ស្លាបព្រាបាយចាមួយកែវតូចហ្នឹង2ស្លាបព្រាបាយហើយយើងលុញវាមូល So it should make about 24 balls. The mold that I use is 75 grams. So I made about 24 moon cakes. ចាដូច្នេះស្នូលយើងហ្នឹងធ្វើមិនឲ្យបាន24ដុំពីព្រោះដែលពុម្ពដែលខ្ញុំប្រើហ្នឹងវា75ក្រាមហើយខ្ញុំធ្វើនំបាន24នំលោកខែហ្នឹងខ្ញុំធ្វើបាន24នំ Cover with a plastic wrap to keep it from drying ចាដូច្នេះយើងដាក់ plastic គ្របវាដើម្បីកុំឲ្យវាស្ងួតណា Place 2 tablespoons of roasted rice flour and 3 tablespoons of confectioner sugar ចាដូច្នេះយើងដាក់ម្សៅអង្ករត្នោតហ្នឹងដាក់2ស្លាបព្រាបាយហើយដាក់ម្សៅស្ករហ្នឹងឲ្យបាន3ស្លាបព្រាបាយ and place half a tablespoon of water ដាក់ទឹកកន្លះស្លាបព្រាបាយ and blend it until it's all well mixed ហើយយើងកិនវាឲ្យសព្វអញ្ចឹងចា and then place it into a bowl ហើយយើងចាក់វាចូលទៅក្នុងចាន Place half of the dough mix into the mold like so ចាដូច្នេះយើងដាក់ម្សៅហ្នឹងពាក់កណ្ដាលចូលទៅក្នុងពុម្ពរបស់យើងដូចអញ្ចឹង and press it firmly press it ហើយយើងស្គាត់វាឲ្យហាប់ like so ដូចអញ្ចឹង place the filling ហើយយើងដាក់ស្នូលនៅកណ្ដាល press it again until it's all well level ចាដូច្នេះយើងស្គាត់វាតជុំវិញអញ្ចឹងណាចា and then you can place the rest of the dough into the mold ហើយអញ្ចឹងទៅយើងដាក់ម្សៅហ្នឹងនៅខាងលើឲ្យអស់ and press it again ហើយទៅយើងស្គាត់វាទៀតស្គាត់វាឲ្យហាប់ like so ចាដូចអញ្ចឹងយើងស្គាត់វាដូចអញ្ចឹងស្គាល់ឲ្យហាប់
Now you can flip the cake over like so and press it twice firmly, and then you can take it out slowly. ចាដូច្នេះយើងសង្កត់វារៀងធ្ងន់ដៃបន្តិចប៉ុន្តែកុំឲ្យខ្លាំងពេកហើយទៅយើងអាចលើកវាឡើងបន្តិចម្ដងឃើញទេបាននំមួយហើយចា Now first cake is done. You can also make a dough by hand if you don't have a mixer. ចាដូច្នេះយើងអាចលាយម្សៅយើងហ្នឹងនៅនឹងក្នុងចានក៏បានដែរបើយើងអត់មានម៉ាស៊ីន But add the water slowly ហើយយើងដាក់ទឹកម្ដងតិចហើយកូរវា like so ចាដូចអញ្ចឹង Now you can mix it by hand ចាដូច្នេះយើងយកដៃយើងនឹងទៅលាយវាទៀត Make sure you have this consistency ចាដូច្នេះពេលដែលយើងក្តាប់វាទៅវាជាប់គ្នាអញ្ចឹងមានន័យថាម្សៅយើងនឹងល្មមហើយបើអត់ល្មមទេយើងអាចថែមទឹកមួយតំណក់ពីរតំណក់ទៀត If it is too dry you can add a drop or two of water into the flour mix and then you continue mixing by hand until you get the consistency that you want ចាបងប្អូនបើសិនជាបងប្អូនអត់ស្គាល់ម្សៅស្ករទេអាហ្នឹងគេនៅស្រុកខ្មែរស្ករ icing ឬក៏ icing sugar បើសិនជាយើងទៅរកទិញនៅតាមហាងយើងសួរគេថា icing sugar អញ្ចឹងទៅដូចតាមបាយ័នឬក៏ lucky អីគេស្គាល់ហើយ icing sugar ចាម្សៅស្ករចាព្រោះអីនៅនោះគេហៅផ្សេងប៉ុន្តែនៅអាមេរិកនេះគេហៅ confectioner sugar ប៉ុន្តែនៅនោះយើងអាចសួរថា icing sugar ឬក៏ powder sugar After the cake is done, make sure to leave it for a couple hours to set it before you move it around. Otherwise, the powdery stuff just flying around. So do not move the cakes around, okay? ចាបងប្អូននៅពេលដែលយើងដាក់នំចុះពីពុម្ពរបស់យើងភ្លាមហ្នឹងយើងកុំឲ្យរើវាលើកវាទៅវិញទៅមកពីព្រោះអីម្សៅវាត្រូវការប្រហែលជា2ម៉ោងបានវាខំជាប់គ្នាណាបងប្អូន Well, our moon cake is all done now.Isn't it look pretty? Isn't it look yummy? It turned out great, so I hope you guys will give it a try. ចាបងប្អូនឥឡូវនំលោកខែយើងហ្នឹងឥឡូវរួចរាល់ហើយ Snowll វាឆ្ងាញ់ម្សៅក៏ល្មមចាអត់ផ្អែមពេកទេចាឥឡូវបងប្អូនចេះធ្វើហើយណាចាចេះធ្វើញ៉ាំហើយចាបើសិនជាចង់ធ្វើញ៉ាំក៏បានប៉ុន្តែបើសិនជាចង់ធ្វើលក់ទៀតក៏បានដែរបងប្អូននៅស្រុកខ្មែរបើសិនជាចង់ធ្វើលក់ឥឡូវចេះធ្វើលក់ហើយណាYeah, you can make it a different filling, but the same method. Yeah, you can make it taro filling, you can make a green tea filling, whatever you want to do. Yeah, it will all turn out. ចាដូច្នេះ Snowll វានឹងយើងអាចធ្វើជា Snowll ត្រាវឬក៏ Snowll អ្វីផ្សេងទៀត Snowll តរ៉េនក៏បានអីក៏បានអញ្ចឹងណាបងប្អូនហ្នឹងហើយយើងអាចធ្វើពីមុខក៏បានដែរបើបងប្អូនចង់ធ្វើ Snowll តរ៉េនបងប្អូនគ្រាន់តែធ្វើ Snowll នឹងដែរSnowll សណ្ដែកហ្នឹងប៉ុន្តែយើងដាក់តរ៉េនថែមទៅអាហ្នឹងទៅជា Snowll តរ៉េនហើយចា Wow, look at this pretty little cake. A moon cake. Very good. How do you Bean like it? filling, I love bean filling. It's got that bean flavor and it's moist and it's very soft and really melts in your mouth and just taste the flavor. Delicious, and it's goes great with some coffee. Well, thank you for tasting. Okay. Thank you everyone for watching. Have a blessed day. ជំរាបលាសុខសប្បាយទាំងអស់គ្នាហើយសូមព្រះប្រទានពរ Bye. Can I have another one? Want another one? Please click like, comment, and subscribe. And don't forget to hit that bell for future notifications.